ប្រភពយ៉ាងដែលស្ត្រីមិនគួរធ្វើក្នុងពេលមករដូវការមករដូវអាចត្រូវបានគេចាត់ទុកថាជាការដាក់ទោសបាបធម្មជាតិមួយរបស់មនុស្សស្រីគ្រប់រូបព្រោះកាលារឿងនេះក៏ដើមម្ដងម្ដងវានឹងធ្វើឲ្យមិនស្រួលក្នុងខ្លួនទីមួយគឺមិនគួរញ៉ាំផលិតផលធ្វើពីទឹកដោះគោ អាហារធ្វើពីដោះគោដល់សុខភាពដល់រាងកាយមែនប៉ុន្តែវាមានសាធិធអារាឈីដូនិចអាស៊ីតដែលអាចបណ្ដាលឲ្យឈឺចាប់បែបរមួលរមួលឬឈឺចាប់ក្នុងពេលមឹករដូវកันតែខ្លាំងទី2ມັນគួរមើលរឿងកូនដែលកាត់ຕົកឡើយដោយសារតែកាមឹករដូវធ្វើឲ្យអ្នកកាត់ຕົករួយទៅហើយដូច្នេះបើសិនជាអ្នកប្រើពេលនេះមើលរឿងកាត់ຕົកទៀតអ្នកនឹងកាន់តែពិបាកក្នុងខ្លួនខ្លាំងមិនខាន ទី3មិនគោប្រើវិធីជំរុញរោមលើរាងកាយឡើយក្នុងពេលមករដូវអរម៉ូនអេស្ទ្រូเจนគឺចុះទាបដែលជះហេតុនាំឲ្យមានការឈឺចាប់កាន់តែខ្លាំងខណៈពេលកំពុងតែប្រើវិធីជំរុញរោមដោយការលាបថ្នាំហើយបោចទី4គំផ្អាកការហាត់ប្រានរឿងពុតមួយដែលនិយាយថាការឈឺចាប់បែបរមូរមួរដោយសារតើការមករដូវមិនត្រឹមតែធ្វើឲ្យអ្នកមិនចង់ងើបពីក្រែផងមែនទេ ប៉ុន្តែរាងកាយក៏ត្រូវការឲ្យអ្នកហាត់ប្រានបន្តិចបន្តួចផងដែរទី5ມັນគួរប្រព្រឹត្តរបស់ការពៀរដដែលៗពេញមួយថ្ងៃជាការពិតណាស់ស្ត្រីធ្វើការនៅខាងក្រៅច្រើនតែប្រជុំនឹងបញ្ហាមួយនេះនៅពេលមករដូវប៉ុន្តែចូលគំនិតផ្លាស់ប្តូរសម្លេងអនាម័យផងព្រោះវាងាយនឹងនាំឲ្យបង្ករោគណាស់បើមិនជាមិនបានផ្លាស់ប្តូរទី6ມັນគួរណារក្នុងភេទដោយមិនបានកាពារ ជំនឿមិនត្រឹមត្រូវមួយបាននិយាយថាអ្នកมันអាចមានផ្ទៃពោះទេខណៈពេលដែលកំពុងមករដូវបែបនេះប៉ុន្តែវាក៏មានឱកាសខ្លះដែរច្រើនដែរបើសិនជាអ្នកជ្រើសរើសការរួមភេទដោយមិនមានការការពារនោះកុំញ៉ាំอาหารមិនផ្ដល់សុខភាពដូចជាមានស្រាបៀររបស់ផ្អាប់ឬក៏របស់ដែលមានជាតិគីមីច្រើនចារបស់ទាំងអស់ហ្នឹងគឺវាមិនបានផ្ដល់ជាសាធិធិវីតាមីនឬក៏ប្រូតេអ៊ីនអីដល់យើងទេ អកូនសម្រាប់ការតាមដានស្តាប់របស់អស់លោកអ្នកហើយដើម្បីជាកម្លាំងចិត្តដល់នាងខ្ញុំក្នុងការធ្វើវីដេអូក្រោយទៀតកុំភ្លេចជួយចុច subscribe ម្នាក់មួយផងណាចាជម្រាបលា